โอเคสวัสดีบ่าวๆเนาะบ่าថ្ងៃនេះខ្ញុំមានแล็ปท็อปមួយទៀតហើយបងប្អូនឃើញ Acer ស្រីរៀងយូរដែរហើយស្រីហ្គេមមីងបាទនេះស្រីនេះគឺឥឡូវវាកំពុងតែមានបញ្ហាជាមួយ ហាត់ដេដើម្បីយកមកបដូរវាតេះបាទអញ្ចឹងខ្ញុំដាក់ប្រភេទ SD ចូលបាទអញ្ចឹងខ្ញុំអត់តន់ដឹងថាវាប្រភេទ SD សេរីអីទេខ្ញុំនឹងធ្វើការដោះវាបើថាខ្ញុំដោះសបកវាដើម្បីមើលថាវាប្រើ SD ប្រភេទអីបាទអញ្ចឹងតាមដានទស្សនាទាំងអស់គ្នាបាទអរគុណ
tham mấy phong mà anh bảo ta còn vô màu còn máu rồi.